ลับม้วนมากะโลมินสลับม้วนมากะโลแต่บางคนจังធ្វើអីសម្រាប់ស្លាប់ม้วนគឺយើងអាចយកទៅប្រឡាក់ជៀនយកទៅឆាគ្រឿងឆាគ្នាឆាក្តៅយកទៅស្លអីបានមិនចប់តែបើយកមកបំពងស្រួយប្រឡាក់ជាមួយនឹងគ្រឿងចេះបងអូនធ្លាប់អត់បើអត់ធ្លាប់មកចូលមើលវីដេអូខ្ញុំទាំងអស់គ្នាស្រួយហិលចាឈ្ងុយជាមួយនឹងស្លឹកក្រូចឈ្ងុយជាមួយនឹងខ្ទឹមបំពងនិយាយរួមទៅរសជាតិអែមកប់តែម្ដងចាអញ្ចឹងជាដំបូងឡើយគឺខ្ញុំមានស្លាប់មន់ចំនួន1គីឡូសម្រាប់ស្លាប់គឺខ្ញុំយកតែសាច់ស្លាប់ឯហ្នឹងបងប្អូនចាសាច់ជាប់ទ្រុងដែលគេកាប់ដោយនេះអត់ទេគឺខ្ញុំអាចឆ្នៃទុកធ្វើម្ហូបមួយមុខទៀតបានណាអញ្ចឹងគឺខ្ញុំកាប់យកតែផ្នែកសាច់មកបងអូនចាយកផ្នែកសាច់ដាក់ម្ដុំយើងយកផ្នែកស្លាប់ដើម្បីយកមកធ្វើជាម្ហូបរបស់យើងសម្រាប់ធ្វើថ្ងៃហ្នឹងសម្រាប់ខ្ញុំមិនពេលខ្លះទៅគឺរងអង្គុយរនឹកដេករនឹកតំមតែឃើញម្ហូបមួយបងប្អូនតែឲ្យតែពេលល្ងាចចេះរៀងស្រួលបន្តិចបើសិនជាពេលផឹកអីគឺខ្ញុំត្រូវការទឹកសឡោប៉ុន្តែបើពេលល្ងាចចេះចាអូខេអត់អីទេបានព្រោះខ្ញុំអាចធ្វើជាម្ហូបយើងក្រៀមទៅសម្រាប់ពេលល្ងាចដោយសារអីប្តីខ្ញុំគាត់ត្រូវការជែកមកកំប៉ុងពីកំប៉ុងអីចឹងទៅដើម្បីជារាល់ល្ងាចដែលគាត់ហូបបាយឆ្ងាញ់អញ្ចឹងណាអញ្ចឹងយើងធ្វើម្ហូបក្រៀមទៅយើងហូបបាយក៏បានយើងអាចហូបជាមួយនឹងអាចជែកនឹងក៏បានចាហើយថ្ងៃនេះដែរគឺកាមេរ៉ាមែនខ្ញុំគឺខ្ញុំខ្លួនឯងបងប្អូនចឹងហើយគឺខ្ញុំត្រូវទើតគ្រប់កន្លែងចាបងប្អូនរៀងវល់តិចណាបងប្អូនដោយសារថ្ងៃនេះថតខ្លួនឯងហើយក៏កាត់ខ្លួនឯងទាំងអស់ហ្នឹងចាធ្វើម្ហូបខ្លួនឯងចាអញ្ចឹងពេលដែលទឹកពុះខ្ញុំដាក់ជាមួយនឹងរំដេងចូលបន្តិចស្លឹកក្រូចចូលបន្តិចហើយយើងបងស្លាប់មាន់ទៅហើយយើងដាក់ជាមួយនឹងម្សៅស៊ុបបន្តិចមកដើម្បីឲ្យវាមានជាតិនៅក្នុងសាច់មាន់ណាបងប្អូនចានេះហើយយើងទុកឲ្យវាឆ្អិនណាបងប្អូនចាទុកឲ្យវាឆ្អិនអត់ឆ្អិនក៏បានដែរព្រោះយើងត្រូវយកទៅបំពងទៀតតែសម្រាប់ខ្ញុំដាក់វាឲ្យឆ្អិនចាឥឡូវពេលដែលឆ្អិនរួចរាល់ហើយគឺខ្ញុំមកប្រើជាមួយនឹងគ្រឿងផ្សំរបស់យើងវិញបងប្អូនចានេះគ្រឿងផ្សំរបស់ខ្ញុំចាគឺអត់មានអីច្រើនទេបងប្អូនដូចខ្ញុំថាអញ្ចឹងគឺមានម្ទេសសម្រាប់ម្ទេសក្រៀមគ្រាប់ហើយនិងម្ទេសក្រៀមហុយបងប្អូនគឺខ្ញុំមានដល់ទៅពេលមួយទៀតគឺមានខ្ទឹមសហើយនិងស្លឹកក្រូចយើងយកបំពងដើម្បីឲ្យវាស្រួយអញ្ចឹងសម្រាប់ម្ទេសគឺយើងបេះយកអាគុលវាចេញមកបងប្អូនចាយកតងវាចេញមកម្ទេសនេះក៏ងាយនឹងបំពងដែរគ្រាន់ថាងាយបំពងខ្ញុំបំពងអត់ស្រួយបងប្អូនដោយសារខ្ញុំប្រញាប់លើកពេកវាងាយពេកអត់ស្រួយចាអញ្ចឹងគេហៅថាប្រហែសប្រហោងនោះអត់ខុសរបស់គេមែនបងប្អូនចាតមកទៀតគឺខ្ទឹមសគឺខ្ញុំជ្រើសរើសយកអារៀងធំមកបងប្អូនចាពេលដែលយើងជ្រើសយកអាធំចុះពេលយើងស្រួលហាន់វាបងប្អូនស្រួលចិត្តវាស្លាយវាស្ដើងអញ្ចឹងណាបងប្អូននេះស្លាយវាស្ដើងអញ្ចឹងពេលដែលយើងបំពងទៅវាឆាប់ស្រួយចាឥឡូវគឺយើងធ្វើរួចរាល់ហើយយើងមកមើលជាមួយនឹងខ្លាញ់របស់យើងបងប្អូនចាខ្ញុំចាក់ខ្លាញ់ចូលហើយខ្ញុំសាកជាមួយសាច់ម្ដុំសិនដាក់ក្តៅនៅវារៀងស្ទើក្តៅបងប្អូនហើយបើខ្ញុំទុកមកសន្ទុះទៀតខ្ញុំចាប់ដើមបំពងម្សៅទៀតខ្ញុំបំពងម្សៅស្រង់ចេញហើយខ្ញុំទុកឲ្យត្រជាក់បានខ្ញុំបំពងម្សៅទៀតព្រោះខ្ញុំចង់ឲ្យវាស្រួយខ្លាំងបងប្អូនហើយដល់ពេលហើយវាស្រួយមែនគ្រាន់តែថាវាអត់មានសម្លេងបងប្អូនអត់មានសម្លេងជួយឲ្យវាលឺវាមានសម្លេងរំខានណាកុំអីរៀងស្រួយដែរបងប្អូនស្រួយខ្ញោកតែម្ដងណាអត់ស្រួយហ្នឹងគឺម្ទេសដូចខ្ញុំនិយាយអញ្ចឹងម្ទេសហើយហ្នឹងខ្ទឹមបំពងអត់សូវស្រួយទេបងប្អូនសារខ្ញុំឆាប់លើកពេកបើខ្ញុំដាក់ចូលគ្នាបើសិនខ្ញុំទុកយូរស្លឹកហ្នឹងអាចនឹងខ្លោចបងប្អូនស្លឹកក្រូចអញ្ចឹងមិនថាប្រហែសតែមួយផ្លែតគឺប្រហោងដំបងគឺខ្ញុំដាក់ខ្ទឹមចូលហើយគឺខ្ញុំដាក់ស្លឹកក្រូចយកតែម្ដងដល់ពេលអញ្ចឹងវាងាយនឹងខ្លោចស្លឹកក្រូចហើយខ្ទឹមអត់ទាន់ទន់អញ្ចឹងខ្ញុំលើកយកតែម្ដងទៅបងប្អូនចានេះគឺជាការធ្វើប្រហែសរបស់ខ្ញុំបងប្អូនឥឡូវរួចរាល់ហើយអញ្ចឹងយើងដាក់ម្សៅស៊ុបបន្តិចមកបន្ទាប់មកដាក់ម្ទេសហុយទៀតមកបន្ទាប់មកដាក់ស្ករបន្តិចហើយយើងក្លុកវាឲ្យចូលគ្រឿងសិនកុំអានទាន់ដាក់គ្រឿងស្លឹកមិញចូលព្រោះវាមានប្រេងឆាច្រើនវាអាចនឹងជាប់អំបិលនៅប្រេងឆាអាចនឹងធ្វើឲ្យវាប្រៃខ្លាំងបងអូនចាអញ្ចឹងហើយយើងក្លុកវាចេញសាសិនចាំយើងដាក់គ្រឿងពីលើចូលទៀតចាលឹកខូចលឹកអីហ្នឹងបងអូននិយាយរួមទៅគ្រាន់តែឃើញឲ្យតំណងណាបងប្អូនហើយនិយាយពីថាឈ្ងុយដាក់មួយជែកប្តីខ្ញុំគឺដឹងតែត្រូវហ្មងបងប្អូនហើយដូចខ្ញុំនិយាយអញ្ចឹងស្រួយប៉ុន្តែថាឲ្យស្រួយខ្លាំងពេកក៏អត់គ្រាន់តែថាស្រួយមួយឆ្ងាញ់ដែលយើងអាចទទួលយកបានណាបងអូនចាស់គឺស្រួយមួយឆ្ងាញ់តែម្ដងវាល្មមហូបអត់ស្រួយពេកហើយក៏មិនអត់ស្រួយដែរនិយាយទៅនិយាយមកនៅតែវល់រឿងស្រួយហើយអត់ស្រួយនឹងដែរហើយថ្ងៃនេះម៉ែកឆែតមិនដឹងស្អីទេបងប្អូនអើយមានផ្កាសៀតក្បាលផងអីផងចាសសក់វាចសក់អីហ្នឹងថ្ងៃនេះតំណួយមកហំរបស់គេដែរដូចសំណដែរចាគេបួសួរថាទៅប៉ុនណាមែនឃើញអាសហ្នឹងតែងយូរហើយអត់ពាក់ចេះស្ដាយចាលើកយកមកពាក់ខ្លះណាបងប្អូនហើយនេះយើងហូបផ្ទាត់សាច់មាន់យើងផ្ទាត់ជាមួយនឹងខ្ទឹមផ្ទាត់ជាមួយស្លឹកក្រូចហើយយើងដាក់ម្ទេសទៀតមកអូនិយាយមែនបងប្អូនជាតិសាហាវហ្មងបងប្អូនដែរធ្លាប់ធ្វើមួយមុខនេះហូបអត់បងប្អូនបើអត់ធ្លាប់ទេបងប្អូនអាចធ្វើបានណាបងប្អូនហើយដល់បងប្អូនគាត់ធ្លាប់សុំវីដេអូខ្ញុំមកពេលដែលខ្ញុំខជើងមាន់គាត់ថាតំណងបងប្អូនខជើងមាន់ហ្នឹងឆ្ងាញ់ហ្នឹងបងប្អូនហើយបើចង់ខជើងមាន់ឲ្យឆ្ងាញ់បងប្អូនអាចយកជើងមាន់ហ្នឹងទៅបំពងហើយចាំយកមកខទី1វាឆាប់ផុយទី2វាឆាប់ចូលជាតិហើយបើសុភណភាពវិញនិយាយពីថាតំណងអើយតំណងសម្រាប់ខជើងមាន់ខ្ញុំបងប្អូនឆ្ងាញ់យកតែមែនតែនឥឡូវមកមុខនេះក៏ឆ្ងាញ់ទៀតហើយ